អនុញ្ញាតគ្រប់នឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអបអរសាទរយាក្រវីសក់ដឹកដៃស្វាមីជាទីស្រឡាញ់រៀបអាពាហ៍ពិពាហ៍និងចុះអេតាស៊ីវិលតាមផ្លូវច្បាប់ហើយបងប្អូនមកជាបានស្គាល់ហើយយាយក្រវីសក់ដែលមានឈ្មោះពិតថាស៊ីតាងម្នាក់នេះមិនខានដោយគាត់តែងតែលេចមុខតាមរយៈវីដេអូឃ្លីបរំក្រវីសក់និងរំកំសាន្តតាមរយៈបណ្ដាញសង្គមថ្មីៗនេះយាយក្រវីសក់រូបនេះបានសាងភាពភ្ញាក់ផ្អើលដល់មហាជនជាច្រើនរូបដោយគាត់បានដឹកដៃស្វាមីជាទីស្រឡាញ់រៀបអាពាហ៍ពិពាហ៍ដោយមានការចូលរួមអបអរសាទរពីសំណាក់ប្រិមិត្តជាច្រើនអ្នកដោយការរៀបការនេះគឺធ្វើឡើងដោយកម្មវិធី Just Be Yourself ដែលបើកលើកទឹកចិត្តនិងគាំទ្រអ្នកដែលស្រឡាញ់ភេទដូចគ្នា LGBT ដើម្បីបង្ហាញភាពក្លាហានហ៊ានបញ្ចេញក្តីស្រឡាញ់គឺក្តីស្រឡាញ់ដោយមិនប្រកាន់ភេទអ្វីឬក៏ពោះសម្បងនោះឡើយចាគឺចូលរួមអបអរសាទរផងដល់យាយក្រវីសក់ពេលនេះគាត់បានរៀបអាពាហ៍ពិពាហ៍ហើយគឺថាជាមួយនឹងភេទដូចគ្នាដែលមានបងប្អូនជាច្រើនបានស្គាល់គាត់តាមរយៈបណ្ដាញសង្គមដោយគាត់តែងតែរាំក្រវីសក់គឺថារាំលេងកំសាន្តបែបសិចសិចស៊ីចាគឺថាឥឡូវនេះគាត់បានសម្រេចរៀបអាពាហ៍ពិពាហ៍ហើយហើយកាលពីមួយរយៈមុននោះគឺថាគាត់ក៏បានមកកាន់កម្ពុជាដើម្បីជួបនឹងមិត្តអ្នកគាំទ្រក៏ដូចជាមកសម្ដែងការរាំនៅក្នុងក្លឹបមួយផងដែរចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា